បីណាក្រោយហ្នឹងបាយបាយសាយអត់យកមកទេហ្នឹងបាយយកណៃមកនេះโอ้ปลอกรถบัสได้ครับครับเนื้อเนื้อจำจำนี่บ่บ่ายชาวบักเหลือบักเหลือเอาเหลืออ่ะได้หลายตึกชาวบ่ายชาวខ្ញុំចាំដល់ក្នុងអត់អីអត់អីខាងណាខាងណាបាំងបាំងយាយយាយនិយាយផងណាតែបាំងទៅបងប្រិមត្តកាលនេះសមត្ថកិច្ចកំពុងតែឡោមព័ទ្ធហើយឃើញបាញ់ចេញពីពីខាងក្នុងចំនួន5គ្រាបបាញ់ចេញពីខាងក្នុងផ្ទះមិនដឹងមូលហេតុអីទេឥឡូវសមាជិកកំពុងតែឡោមព័ទ្ធបាទ
ទេអាអាប្រហុសចូលហើយអីទេថ្ងៃមានពេលអាក្នុងហ្នឹងសាច់សុទ្ធនេះសាច់សុទ្ធដល់ហេហេហេកុំឡានសាច់ដល់មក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 នៅយ៉ាងតោងបាទបើមុនអីបាទបើមុនអស់បាទបាទមុននេះអានេះខ្ញុំទៅហើយយើងតែខ្សែយើងចង្អោតហ្នឹងបាទហ្នឹងហើយបាទបាទបាទលើសមត្ថកិច្ចលោកអឺសម្រាប់ចូលទៅទីក្នុងហើយបាទតែទេបាទតាមការបញ្ជាក់មកនេះគឺដឹងខាងគុំយិនដល់ពីបន្ទីពេទ្យប្រពុតសម្បត្តិហូបពីណាមកវិញជួយបាយបានអាចជួយការបាទបាច់យ៉ាងស្រោចហើយបានជីវិតខ្លួនហើយបានបាទបាច់ក្នុងរឿងបាយបានខ្លួនស្អីបាច់ចាំពីកម្មការបាច់មិនតដៃជួយអរេអរេនិយាយទៅនិយាយទៅខាងណាទៅនិយាយធម្មតាឥឡូវសម្បត្តិខ្ញុំកំពុងតែចូលបាទរបស់ពីខាងទីខាងទៅទៅនិយាយតែតាមបណ្ដោយលើ315បាទកំពុងតែតាមប្រព័ន្ធជនសងសាយនៅខាងក្នុងបាទហើយយើងអ្នកអាចជួយនៅក្រោយបងណាទេបាទមើលលើដំបងមើលលើដំបងណាI'm sorry.
បាទប្រិមិត្តសមាជិកកំពុងលើកគោះទ្វារបាទកំពុងគោះទ្វារដល់បន្ទប់ជនសង្ស័យហើយរួមទៅគឺការបន្លាយផ្លូវ315គេហៅថាស្តុកអសាមរណតែដងបភូសាពូស្តុកអសាមរណឡើងទៅត្រឡប់បាយព្រមទៅតាមពេលដៃតែម្ដងបាទគឺមានករណីគឺជឿជឿថាគួរតាមមកអាយ៉ាប់ហើយខ្ញុំមកដល់ហើយ
ប្រព័ន្ធទិសរបស់ផងអាជីវកម្មផងបាទអញ្ចឹងសម្រាប់សមាជិកទាំងអស់ទីការគប់ស្កាត់ជាមួយនឹងបាល់បុតជាមួយនឹងការជួយតែឆ្លើយតបទៅតាមបរិវេណរបស់ពលរដ្ឋបាទបាទប្រព័ន្ធទិសជួយបាទសាងបន្ថែមហើយទីណាបាទគឺនៅខាងបរិវេណខាងក្នុងបាទសមាជិកគាត់យើងយ៉ាងគាត់ឆាយឆេបានគាត់យ៉ាងមកទីបាទគាត់ចូលទៅក្នុងបរិវេណខាងក្នុងហើយដោយសារតែស្ថានភាពផ្លូវជំនាញយើងយើងអាចចូលទៅបានអញ្ចឹងសូមសូមគិតដល់ពលរដ្ឋបាទជាប្រតោហើយតាមតាមខាងស្មារតីបានដាក់ប្រតិសាទីរបស់យើងបាទបាទយើងនៅខាងក្រៅយើងបានវិលខាងក្រៅអរសាមខាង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 ខ
យកជនល្មើសទៅខាងអតិការខណ្ឌទូកកហើយករណីនេះដែរមានការភ្ញាក់ផ្អើលខាងសារព័ត៌មាននិងជាពលរដ្ឋដែលនៅជុំវិញហ្នឹងភ្ញាក់ផ្អើលជាខ្លាំងនឹងប្រិមត្តបាទបងនៅហ្នឹងចាំមើលកំភ្លើងមើលកំភ្លើងរុកទឹកក្នុងទៅរុកទឹកក្នុងទៅរបស់ជនល្មើសប្រិមិត្តអាវុធរបស់ជនល្មើសហើយខាងមិត្តគេគាត់បានដកហូតយកទៅសារទុកជាពោះតាងតាមនេះកំភ្លើងប្រិមិត្តសិចសើបាទសិចសើសិចសើ320បាទពេល320ចេះអ្នកកំភ្លើងយកមិញបាទ20ចាស់នេះយកមិញខំប្រិមិត្តអើអមកកំភ្លើងយកមិញយកបាត់កំភ្លើងមកវិញមានកាន់អរអានឹងមកអីវិញណាមែនជនផងសៃមកហ្នឹងហើយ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 បើយកភ្លើងខ្ញុំមិញអានេះរឿយគេមិញគេមានសាវតានេះមើលមកពេលមកហើយមើលបាននេះជាកំភ្លើងផងជនសៃព្រមិតដែរសមាគមបាក់ពុកចូលទៅដល់ក្នុងផ្ទះយកចេញមកតែម្ដងបន្តជនផងចេញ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 យកចេញសិនអានេះយកមិញភ្លើងលឿនអត់ទៅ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 
មុខពីពេទ្យសមាគមទៅឲ្យការដាក់ចំណងដៃបែរជាចង់ជីករបស់ខ្លួនតែយ៉ាងណាដោយសារតែចូលទៅដល់ទីតាំងកន្លែងកើតហេតុនៅមានផ្លូវទូលទៅអញ្ចឹងទៅបាក់នឹងរត់ទៅណាអរគុណប្រិមត្តហើយក្រុមការងារយើងនឹងរកព័ត៌មានបន្ថែមទៀតនឹងមានការអាប់ដេតនៅលើគេហទំព័រTNB 24 ម៉ោងហើយនឹង TNB TV New Brand បាទអរគុណគោរពលា